តាមបងនេះយើងមានជាមួយនឹង stock iPhone X ចូលមកថ្មីថ្មីអីវ៉ាន់នេះគឺសុទ្ធតែអីវ៉ាន់សនំនិយាយទៅអីវ៉ាន់មកទឹកស្រុកក្រៅទាំងអស់បងប្អូនអីវ៉ាន់នេះមិនមែនអីវ៉ាន់មកទឹកក្នុងស្រុកទេណាអីវ៉ាន់នេះគឺស្រុកក្រៅចំ100%ហ្មងមានពណ៌សជាមួយនឹងពណ៌ខ្មៅហ្នឹងបើនិយាយពី condition ស្អាតស្អាតបងប្អូនអីវ៉ាន់នេះហើយសនំទាំងអស់ដើមណាក៏សនំអេក្រង់ស៊ីនម៉ាស៊ីនស្អាតមាន scan ដែរអត់មានជាប់ iCloud ជាប់ bypass ជាប់នេះជាប់នោះទេសុខភាពថ្មនៅអែមបងប្អូនថ្មសុទ្ធតែ8ជាង9ជាងទាំងអស់ហ្នឹងថ្មអែមពណ៌សក៏ស្អាតពណ៌ខ្មៅក៏ស្អាតដែរបើពណ៌ខ្មៅវិញនិយាយថាណែ អាឡងអាឡងស្រិលហ្មងចាំងមកទៅហឹងហ្មងណាខ្ចីញញបណ្ដោយអែមហ្មងបងប្អូននេះបាទនេះតម្លៃក៏ធូរដែរបងប្អូនតម្លៃអែមជាងជាងមុន OK នេះថ្ម93នេះថ្មអែមមកទៅហឹងបណ្ដោយ storage 64អូភ្លេចប្រាប់បងប្អូនដែលមានតម្រូវការជាមួយនឹង storage 256ក៏ខ្ញុំមានដែរ storage 256រើសបាន4គ្រាប់បងប្អូនស2ខ្មៅ2អានេះ256ទាំងអស់សុទ្ធតែបានសនំម៉ាស៊ីនស្អាតអេក្រង់ស៊ីនមាន scan ដូចគ្នា OK តម្លៃលើ iPhone X storage 64តាបន្តិចបន្តួចទេនិយាយទៅមិនលើគ្នាច្រើនទេចឹងសម្រាប់បងប្អូនយើងមានតម្រូវការចង់បានគឺអាចតាក់ទងមកបានណាអរគុណច្រើន។